សូមគោរពនិងជម្រាបសួរប្រិយមិត្តជាទីរាប់អានខ្ញុំបាទមានព័ត៌មានចែកជូនសម្រាប់ដែលមានចំណងជើងថាធ្វើការអស់9ឆ្នាំតែត្រូវក្រុមហ៊ុនដេញចេញដូចស្បៃគ្រាន់តែរឿងច្រឡំចូលបន្ទប់ទឹកស្រីពេលរាន់រាខ្លាំងថ្មីនេះមានករណីដ៏គួរឲ្យចាប់អារម្មណ៍មួយកើតមានឡើងនៅក្នុងប្រទេសចិនដោយបុរសម្នាក់ធ្វើការនៅក្រុមហ៊ុនមួយនាក្រុងសង់សែនខេត្តកេងដងត្រូវបានបញ្ឈប់ពីការងារភ្លាមក្រោយរងការចោទប្រកាន់ពីការបំពានដល់មនុស្សស្រីតាមព័ត៌មានបានឲ្យដឹងថាដើមហេតុដំបូងកើតឡើងនៅពេលមានបុគ្គលិកស្រីម្នាក់ក្នុងក្រុមហ៊ុនបានចូលបន្ទប់ទឹកក៏ស្រាប់តែបុរសខាងលើក៏ឃើញដើរចូលតាមក្រោយរូបលោកឃើញចូលក្នុងបន្ទប់ទឹកស្រីប្រមាណ10វិនាទីបន្ទាប់មកក៏ឃើញរត់ចេញទៅចូលបន្ទប់ទឹកប្រុសវិញយ៉ាងណាមិញក្រោយចាប់បានបុរសរូបនោះបានប្រកែកថារូបលោកមានអាការៈនិងចុកពោះខ្លាំងនៅថ្ងៃនោះដូច្នេះហើយក៏ប្រញាប់ចូលបន្ទប់ទឹកភ្លាមដោយច្រឡំចូលទៅខាងស្រីហើយលោកគឺគ្មានបំណងមិនល្អអ្វីនោះឡើយម្យ៉ាងវិញទៀតលោកដើរចូលបន្ទប់ទឹកស្រីត្រឹមតែប្រមាណជាង10វិនាទីប៉ុណ្ណោះដោយលោកគឺគ្មានបានឃើញវីនោះឡើយទោះជាខំព្យាយាមបកស្រាយយ៉ាងណាក៏ដោយបុរសរូបនោះក៏មិនអាចធ្វើឲ្យខាងក្រុមហ៊ុនជឿជាក់នោះដែរដោយចុងក្រោយក្រុមហ៊ុនសម្រេចចិត្តបញ្ឈប់លោកពីការងារក្រោយទទួលបានលទ្ធផលបែបនេះបុរសខាងលើគឺមិនព្រមទទួលការពិន័យនោះឡើយដោយគិតថាលោកទទួលនេះមិនយុត្តិធម៌សោះឡើយរហូតលោកមិនអស់ចិត្តដាក់ពាក្យប្តឹងក្រុមហ៊ុនខ្លួនឯងទៀតផងលោកបានដាក់ពាក្យបណ្តឹងទៅតុលាការទាមទារសំណងចំនួន48,500 យ៉នប្រមាណជាង$5,100ពីបទបញ្ចប់កិច្ចសន្យាការងារដោយខុសច្បាប់យ៉ាងណាមិញក្នុងសវនាការខាងតុលាការគឺបានយល់ស្របទៅតាមខាងក្រុមហ៊ុនដោយលើកឡើងថាបុរសដើមចោទបានមានបំណងធ្វើរឿងមិនល្អនិងបំពានភាពឯកជនរបស់បុគ្គលិកស្រីទង្វើដែលថាកើតឡើងដោយអចេតនារបស់លោកនោះគឺមិនសមនឹងកើតមានឡើងនោះទេព្រោះថារូបលោកបានធ្វើការនៅក្នុងក្រុមហ៊ុននោះរយៈពេល9ឆ្នាំហើយដូច្នេះទីតាំងបន្ទប់ទឹកស្រីនិងប្រុសលោកប្រកាសជាបានដឹងច្បាស់ជាលទ្ធផលរូបលោកគឺមិនបានឈ្នះក្តីនិងមិនបានទទួលនៅសំណងអ្វីពីក្រុមហ៊ុននោះឡើយបើស្រឡាញ់ចូលចិត្តកុំភ្លេចជួយចុច Like Share និង Subscribe ដើម្បីបានវីដេអូថ្មីទៀតអរគុណចំពោះការចូលទស្សនាវីដេអូនេះ